តើអល់ឡោះអភ័យទោសកំហុសរបស់អ្នកយ៉ាងដូចម្តេចចូលអ្នកប្រាប់ខ្ញុំផងថាតើនរណាមួយដែលមិនបានប្រព្រឹត្តខុសទោះតែសោះនៅក្នុងឆាកជីវិតរបស់គាត់ជាការពិតណាស់យើងតែងតែប្រព្រឹត្តខុសជារៀងរាល់ថ្ងៃទាំងរឿងកាយរបស់យើងទាំងវិញ្ញាណរបស់យើងនិងទាំងអន្តររបស់យើងផងដែរក៏ប៉ុន្តែដោយសារតែមានការបិទបាំងរបស់អល់ឡោះតាអាឡាទៅលើខ្ញុំរបស់ទ្រង់ទើបគាត់មិនធ្វើឲ្យពួកគេអាម៉ាស់មុខនោះទេយើងបានដឹងហើយថាប
ទីមួយនៅពេលនេះខ្ញុំនឹងប្រាប់អ្នកដែលបានធ្វើកន្លងមកជាមិនខានទីពីរធ្វើដោយអវយវៈរបស់យើងមានប្រាំប្រការទីពីរធ្វើដោយអវយវៈរបស់យើងមានប្រាំប្រការដូចគ្នាឥឡូវយើងចាប់ផ្ដើមដោយពាក្យសម្ដីទីមួយនប៊ីសល្លោះហ្វាអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថានរណាហើយដែលបានពោលពាក្យថាសុបហានអល់ឡោះវ៉ាបិហាំឌីក្នុងមួយថ្ងៃចំនួន100ដងនោះ អល់ឡោះនឹងអភ័យទោសឲ្យគេទោះបីកំហុសរបស់គេច្រើនដូចពពុះសមុទ្រក៏ដោយទី2ការសូត្រសរោះតាបារកនប៊ីសល្លោះហ្វាអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាជាការពិតណាស់មានសូរោះមួយអំពីអាល់កូរ៉ានវាមាន31អាយ៉ាតដែលអាចជួយដល់បុគ្គលបានរហូតដល់អល់ឡោះតាអាឡាអភ័យទោសឲ្យបុគ្គលនោះគឺតាបារកាឡាស៊ីបិយាទីហិលមុលកទី3នឹងទី4ការសូត្អាល់ហាំទូលីលឡាះក្រោយពីបរិភោគនិងក្រោយពីស្លៀកសម្លៀកបំពាក់ នប៊ីសល្លោះហ្វាអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថានរណាហើយដែលបានហូបចំណីអាហារហើយគេបានពោលថាអាល់ហាំឌូលីលឡាហិលឡាស៊ីអតអាមានីហាហ្សាវរ៉ាហ្សាកូនីហ៊ីមិនគុយរីហូលមិននីវ៉ាឡាកូវ៉ាអល់ឡោះនឹងអភ័យទោសកំហុសរបស់គេដែលគេបានប្រព្រឹត្តកន្លងមកហើយនរណាហើយដែលបានស្លៀកសម្លៀកបំពាក់ហើយគេបានពោលថា អល់ឡោះនឹងអភ័យទោសកំហុសរបស់គេដែលគេបានប្រព្រឹត្តកន្លងមកទី5ការសុតហ្សាគីរមិនជុលគេងដើម្បីឲ្យអល់ឡោះតាអាឡាអភ័យទោសឲ្យអ្នកនៅពេលដែលខ្លួនប្រាណរបស់អ្នកប៉ះពាល់នៅប្រការអាក្រក់ជារឿងរាល់ថ្ងៃនប៊ីសល្លោះហ្វាអាឡៃហ៊ីវ៉ាសាឡាមបានប្រសាសន៍ថានរណាហើយដែលបានទៅគេងហើយគេបានសូត្រថា លាអ៊ីឡាហ៊ីលឡោះវ៉ាហ្ដាហ៊ូឡាឈារីកាឡះឡាហ៊ុលមុលគូវ៉ាឡាហ៊ុលហាំឌូវ៉ាហ៊ូវ៉ាអាឡាគុលលីឈៃអ៊ីនកូឌីរឡាហ៌ូឡាវ៉ាឡាគូវ៉ាតអ៊ីឡាបិលឡាហ៊ីលអ៊ូឌីមសុបហានអល់ឡោះវ៉ាបិហាំឌីវ៉ាលហាំឌូលីលឡាះវ៉ាលាអ៊ីឡាហ៊ីលឡោះវ៉ាឡោះអក្បារអល់ឡោះនឹងអភ័យទោសឲ្យគេទោះបីកំហុសរបស់គេច្រើនដូចពពុះសមុទ្រក៏ដោយឥឡូវនេះចូលដល់អ៊ីបាដាតដោយ
ួយ Allah នឹងអភ័យទោសនៅរវាងអំរោះទាំងពីរទី2ការចាប់ដៃឲ្យសាឡាមបុរសនិងបុរសស្ត្រីនិងស្ត្រី Nabi sallallahu alaihi wasallam បានមានប្រសាសន៍ថាបើសិនអ្នកមូស្លីមពីរនាក់បានជួបគ្នាហើយគេបានចាប់ដៃឲ្យសាឡាមគ្នានោះគឺ Allah តាអាឡានឹងអភ័យទោសឲ្យពួកគេមុននឹងពួកគេបានបែកគ្នាទី3ការយករបស់គ្រោះថ្នាក់ចេញអំពីផ្លូវទោះបីដុំថ្មឬឈើឬផ្សេងផ្សេងទៀតនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថានៅពេលបុរសម្នាក់គេដើរតាមផ្លូវហើយគេបានឃើញបន្លានៅតាមផ្លូវហើយគេក៏យកបន្លានោះចោលពេលនោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានអរគុណដល់បុរសនោះហើយទ្រង់ក៏អភ័យទោសឲ្យបុរសនោះទៀតផងទី4ការបួសបួសសណិតឬបួសហ្វារឌូនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថានោះណាហើយដែលបានបួសនៅក្នុងខែរ៉ាម៉ាឌានដោយមានជំនឿនិងសង្ឃឹមចង់បានផលបុណ្យអំពីអល់ឡោះតាអាឡានោះអល់ឡោះនឹងអភ័យទោសឲ្យគេរាល់កំហុសដែលគេបានប្រព្រឹត្តកន្លងមកហើយបួសនៅថ្ងៃអារ៉ាហ្វាត់មួយថ្ងៃគឺអល់ឡោះអភ័យទោសឲ្យគេចំនួន2ឆ្នាំហើយបួសនៅថ្ងៃអាសូរ៉ាអល់ឡោះអភ័យទោសឲ្យគេចំនួន1ឆ្នាំទី5ការក្រោកសំយ៉ាងពេលយប់គឺយ៉ាមុលឡៃលសំយ៉ាងពេលយប់រ៉ាម៉ាឌានឬក៏សំយ៉ាងនៅយប់ឡៃលាទុលកដរនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថានោះណាហើយដែលបានចូលសំយ៉ាងក្នុងខែរ៉ាម៉ាឌានដែលមានជំនឿនិងសង្ឃឹមចង់បានផលបុណ្យពីអល់ឡោះតាអាឡានោះអល់ឡោះប្រកាសជាអភ័យទោសឲ្យគេនៅកំហុសដែលគេបានប្រព្រឹត្តកន្លងមកហើយនោះណាហើយដែលបានចូលសំយ៉ាងនៅយប់ឡៃលាទុលកដរដែលមានជំនឿនិងសង្ឃឹមចង់បានផលបុណ្យពីអល់ឡោះតាអាឡានោះអល់ឡោះប្រកាសជាអភ័យទោសឲ្យគេនៅកំហុសដែលគេបានប្រព្រឹត្តកន្លងមកដូចគ្នាដែរ